បាទអញ្ចឹងសួស្តីលោកគ្រូអ្នកគ្រូបាទថ្ងៃនេះខ្ញុំសូមបង្ហាញជាមួយនឹងការធ្វើបាទជាអក្សរដែលមានពណ៌យើងដាក់ពណ៌ខុសគ្នារវាងព្យញ្ជនៈនិងស្រៈដើម្បីងាយស្រួលឲ្យកុមារសម្គាល់បាទអញ្ចឹងការធ្វើបែបនេះគឺជាចំណែកមួយនៃការជួយកុមារឲ្យចំណាំដើម្បីយើងធ្វើបានយើងចូលទៅក្នុង insert បាទយើងយក table យើងប្រើតារាងដើម្បីយើងងាយស្រួលនៅក្នុងការដែលកំណត់ពណ៌ហើយនឹងអ្វីផ្សេងៗទៀតអញ្ចឹងបើយើងអត់ប្រើទេគឺពិបាកឧទាហរណ៍ខ្ញុំប្រើខ្មែរ OS បាត់ដំបងចុះបាទឥឡូវសូមដាក់ពុម្ពអក្សរឲ្យធំបាទនៅពេលដែលខ្ញុំសរសេរថាបាទកអាកាអញ្ចឹងសូមដាក់មកកដាលបាទយើងគួរតែប្រើតារាងដើម្បីវាងាយស្រួលបាទងាយស្រួលពេលដែលយើងធ្វើការទៅគឺវានៅដាច់ដោយឡែកពីគ្នាបើសិនជាយើងដាក់លាយគ្នាគឺយើងពិបាកអញ្ចឹងការដាក់ពណ៌បើសិនជាយើងដាក់ធម្មតានៅក្នុង Microsoft Word យើងនឹងឃើញមាននៅកន្លែងនេះបាទអ្វីដែលពិសេសគឺនៅទីនេះគឺបើយើងដាក់ពណ៌នៅកន្លែងនេះគឺទាំងអស់បាទនេះបើយើងដាក់ពណ៌នៅទីនេះគឺនៅទាំងអស់ប៉ុន្តែយើងអត់ប្រើទេអ្វីដែលយើងប្រើគឺ gradient អញ្ចឹង gradient គឺជាកន្លែងដែលប្រើពណ៌សម្រាប់ចាក់លាយគ្នាបាទអញ្ចឹងខ្ញុំប្រើ gradient ហើយខ្ញុំជ្រើសរើសពណ៌ដែលមួយនៅខាងឆ្វេងមួយនៅខាងស្ដាំប៉ុន្តែយើងអត់ទាន់គ្រប់គ្រាន់ទេតាមពិតខ្ញុំចង់ឲ្យឃើញជាគំរូទេឥឡូវខ្ញុំនឹងចូលទៅម្ដងទៀតនៅកន្លែងនឹងដដែលហើយ gradient យើងយកមក gradientចឹងកាលណាយើងយកមក gradient យើងនឹងបានបន្ទាត់ចេញកន្លែងដែលចាក់ពណ៌ផ្សេងចឹងឧទាហរណ៍ថាខ្ញុំយកវាចោលឧទាហរណ៍ថាខាងនេះគឺជានេះខាងអក្សរដិតពណ៌ខ្មៅដិតនេះគឺជាពណ៌ដែលនៅខាងស្រៈចឹងខ្ញុំយកពណ៌ក្រហមបាទហើយនៅខាងនេះគឺខ្ញុំយកពណ៌ឧទាហរណ៍ថាបាទខ្ញុំជ្រើសរើសយកពណ៌ខៀវចោះចឹងខ្ញុំបានពីរពណ៌ហ្នឹងហើយអក្សររបស់យើងគឺវាអត់ទាន់នេះទេវាអត់ទាន់ស្អាតអត់ទាន់ដាច់អញ្ចឹងដើម្បីឲ្យវាស្អាតដាច់អ្វីដែលយើងត្រូវធ្វើទី1គឺក្រហមនេះគឺយើងយកវាបន្ថែមទៀតចុចនៅលើក្រហមហើយយើងចុចកន្លែងដូចបំពង់ពណ៌នេះយកខាងបូកបើអត់ត្រូវទេអញ្ចឹងខ្ញុំសូមដូរវាមកក្រហមវិញហើយកន្លែងនេះបាទឥឡូវបាទចុចនៅគៀនហ្នឹងក៏បានដែរឥឡូវពេលដែលយើងបានហើយយើងមើលឃើញថាក្រហមវាលុបខ្លាំងបាទហើយទឹកប៊ិចរបស់យើងគឺនៅអត់ទាន់ស្អាតអញ្ចឹងយើងទាញវាស្រួលមកនៅកន្លែងនេះបាទហើយកាលណាយើងទាញនៅកន្លែងនេះយើងមើលនៅខាងក្រោមគេមានពាក្យថា position អញ្ចឹង position នេះគឺយើងអាចដំឡើងឬក៏បន្ថយដើម្បីឲ្យអក្សររបស់យើងងាយបានន័យថាយើងកំណត់ទីតាំងរបស់វាហ្នឹងគឺឲ្យអក្សរហ្នឹងវារត់នៅគៀកគ្នាបាទវាលាយគ្នាបែបនេះអញ្ចឹងការធ្វើរបស់វាគឺផ្អែកទៅលើទម្រង់បាទផ្អែកទៅលើទម្រង់ផ្សេងនៃតួអក្សរហើយនឹងស្រៈព្រោះស្រៈនៅក្នុងភាសាខ្មែររបស់យើងគឺបាទមាននៅខាងក្រោយនៃតួអក្សរនៅខាងមុខនៃតួអក្សរនៅខាងមុខខាងលើនៃតួអក្សរបាទនៅខាងលើខាងក្រោមនៃតួអក្សរហើយស្រៈខ្លះគឺមាននៅទាំងខាងមុខក៏ខាងក្រោយខាងលើខាងក្រោមទៀតអញ្ចឹងការធ្វើគឺវាត្រូវមានភាពបត់បែនហើយនឹងសិក្សាបន្តទៀតហើយពេលដែលយើងជ្រើសរើសនៅមានកន្លែងមួយដែលយើងអាចជ្រើសរើសគឺកន្លែង type របស់វានេះអញ្ចឹងយើងអាចជ្រើសរើសប្រភេទរបស់វាមកបាទ linear radial rectangular ឬក៏ part នេះបាទអញ្ចឹងអាចសាកល្បងសិនទៅតើបានរកឃើញអ្វីអញ្ចឹងខ្ញុំគ្រាន់តែបង្ហាញអំពីគន្លឹះខ្លីនៅក្នុងការចូលទៅធ្វើអក្សរមួយដែលមានដាក់ពណ៌ខុសគ្នារវាងព្យញ្ជនៈហើយនឹងស្រៈដើម្បីងាយស្រួលអញ្ចឹងបើសិនជាលោកគ្រូអ្នកគ្រូសាកល្បងផលិតហើយសាកល្បងធ្វើឲ្យវាមានរូបរាងតែមួយបែបនេះស្រៈផ្សេងបាទកុមាររបស់យើងគឺគាត់អាចចំណាំបានអញ្ចឹងគាត់ដឹងថាមួយណាជាស្រៈមួយណាជាព្យញ្ជនៈបាទហើយក៏ជួយនៅក្នុងការសម្គាល់ពេលដែលគាត់ធ្វើកិច្ចការបន្តទៅទៀតអញ្ចឹងខ្ញុំសូមចែករំលែកខ្លីតែប៉ុណ្្នឹងបាទអរគុណ